Hello បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកទៀតហើយបងប្អូនណាចង់ផាយបងប្អូនទាំងអស់គ្នាជាមួយគា Picanto S បងប្អូនណាស៊េរី2027បងប្អូនណាបងប្អូនបាទចឹងនេះស៊េរីថ្មីបងប្អូនណាឆ្នាំ27តម្លៃ10000ជាងទេបងប្អូនណាបានឡានប្រភេទខ្លាញ់គោធានា5ឆ្នាំចេញពីក្រុមហ៊ុនបាទអ្វីពិសេសបងប្អូនអត់ចាយលុយលើការប្ដូរប្រេងម៉ាស៊ីនទេបងប្អូនណាក្រុមហ៊ុន free ឲ្យបងប្អូន2ឆ្នាំ4ដងអត់អត់គិតថ្លៃបងប្អូនណាហើយឡាននេះគឺយើងបានលក់ទៅកាន់អតិថិជនហើយបងប្អូនណាយើង print ឈ្មោះគាត់ដាក់តែម្ដងរងចាំថ្ងៃគាត់មកយកទេបងប្អូនណាបាទអញ្ចឹងគា Picanto របស់យើងអ្វីដែលពិសេសគឺគឺមានកញ្ចក់ក្តោប auto ហើយនិងភ្លើងសញ្ញាជាហ៊ាននេះក៏យើងមានដែរហើយផ្នែកខាងក្នុងទលាយសមរម្យក្នុងការប្រើប្រាស់បងប្អូនណាអត់ទូចពេកទេបងប្អូនបាទហើយអ្វីដែលខ្ញុំផ្ដោតសំខាន់នៅលើ option បាទថ្ងៃនេះយើងមានដូចជាអេក្រង់ធំបាទ8អ៊ីងជាងអាចប្រើ Apple CarPlay Android Auto បានអេក្រង់ហ្នឹងបងប្អូនណាម៉ាស៊ីនត្រជាក់មានអូអឺមានកន្លែង function សញ្ជៈនៅខាងក្រោមនេះបាទកន្លែងសាកទូរស័ព្ទប្រភេទ Type C និង USB USB អាចប្រើនៅក្នុងនេះក៏បានដែរអាចចាក់មើលវីដេអូ flash បានណាបងប្អូនណា Smart key ពីរគ្រាប់បងប្អូនណាកុងទ័រតកង់នោះជាប្រភេទកុងទ័រ digital វាចេញមកប្រាប់ទាំងអស់បាទកុងទ័រសាំងយើងជិះបានប្រហែលនៅសល់គីឡូប្រហែលប្រហែលប្រាប់ទាំងអស់បងប្អូនណាហើយព្រលាមដៃចកូតគឺមានណាបងប្អូនណាដៃចកូតគឺមានព្រលាមដៃចកូតបាទបើហាការចុច Apple CarPlay នៅលើហ្នឹងតែម្ដងបងប្អូនណាបាទសំឡេងអីហ្នឹងគឺយើងសេរីនៅលើហ្នឹងតែម្ដងបាទហើយពណ៌នេះស្អាតមែនទែនគេហៅពណ៌ Adventure Green បាទពណ៌នេះស្អាតបងប្អូនណានេះផ្នែកខាងក្រោយហើយអឺរៀងថ្មីបងប្អូនណានេះរៀងថ្មីឆ្នាំ27បាទនេះផ្នែកខាងក្រោយ stop វែងជាប់គ្នាតែម្ដងបងប្អូនណា sensor 3គ្រាប់ផ្នែកខាងក្រោយនេះ sensor ហើយកន្លែងដាក់អីវ៉ាន់ខាងក្រោយនេះគឺធំបងប្អូនណាអត់តូចទេបាទធំសមល្មមតែបងប្អូនដាក់អីវ៉ាន់បានបងប្អូនណាវិញឃើញធំធំហ៎បាទអត់តូចទេបងប្អូនខ្ញុំថតពីជាហៀងចេះបងប្អូនឃើញឃើញមើលបងប្អូនមើលជាហៀងចេះបាទនៅធំបាទមានកង់សកួរមានន័យទាំងអស់បងប្អូនណាបាទអញ្ចឹងឡាននេះស្អាតមែនទែនលក់ដាច់ណាបាទពួកយើងមាន stock ឲ្យបងប្អូនណាទិញភ្លាមបានភ្លាមបងប្អូនណាបាទចង់បងប្អូនដែលត្រូវការតាក់ទងមកមើលឡានផ្ទាល់បានណាយើងមាននៅក្នុង stock បងប្អូនបាទអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ព័ត៌មានបន្ថែមតាក់ទងតាមលេខទូរស័ព្ទផ្ទាល់បាន។